ក្នុងអត្ថន័យនៃការចម្រើនខ្យល់អាណាបាមានបុណ្យ4និងអានិសង្ស40ប្រកបដោយអធិបាតធម៌4យ៉ាងអធិបាតធម៌4យ៉ាងហ្នឹងគឺមាន1ឆន្ទៈសេចក្តីត្រេះរិះនៅក្នុងខ្យល់ដង្ហើមចេញនឹងខ្យល់ដង្ហើមចូលឲ្យសេចក្តីពេញចិត្តអញ្ចឹងគ្រាន់តែយើងត្រេះរិះទៅដល់ខ្យល់ហ្នឹងគឺជាបុណ្យមួយជាចំណែកនៃបុណ្យមួយទី2សេចក្តីព្យាយាមសេចក្តីព្យាយាមប្រមូលសតិសេចក្តីព្យាយាមប្រមូលចិត្តយកមករលឹកនៅខ្យល់នឹងហើយព្រោះថាចិត្តយើងនេះវាពិបាករក្សាណាស់តែងតែរង្គៀសរង្គត់ទៅរកអារម្មណ៍ផ្សេងនឹងហើយអញ្ចឹងការចម្រើននៅខ្យល់ដង្ហើមចេញចូលនេះតើតែយកព្យាយាមអត់ទ្រាំអត់ធ្មត់សង្កត់ចិត្តព្យាយាមរក្សាចិត្តព្យាយាមរលឹករឿយនៅខ្យល់ដង្ហើមចេញចូលព្យាយាមអង្គុយរលឹកដល់កម្មដ្ឋានឃើញនឹងហើយជាតួបុណ្យរបស់យើងទី3គឺចិត្តៈព្យាយាមប្រមូលចិត្តមកកំណត់ដឹងរឿយនៅខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលទី4វិមង្សាគឺសេចក្តីត្រេះរិះពិចារណាក្នុងការប្រមូលចិត្តសេចក្តីត្រេះរិះពិចារណាក្នុងការរក្សានៅចិត្តនៅសតិឲ្យរលឹកដឹងនៅកម្មដ្ឋានរបស់យើងនឹងរឿយហើយធម៌ទាំង4យ៉ាងហ្នឹងគឺជាសម្បត្តិបុណ្យធម៌ទាំង4យ៉ាងហ្នឹងពេលណាដែលយើងចម្រើនធម៌4យ៉ាងហ្នឹងឲ្យរឿយរហូតធម៌ទាំង4ហ្នឹងចាស់ខ្លាទៅគឺកុសលផលបុណ្យរបស់យើងសម្រេចធម៌របស់យើងនឹងបានសម្រេចអញ្ចឹងឆន្ទៈនឹងឲ្យមានកម្លាំងខ្លាំងក្លាសេចក្តីព្យាយាមនឹងប្រកបដោយភាពខ្លាំងក្លាចិត្តនឹងក៏ប្រកបដោយការត្រេះរិះការគិតបែបសមាទិដ្ឋិកំណត់ដឹងរឿយនៅខ្យល់ដង្ហើមចេញចូលវិមង្សាហ្នឹងគឺជាតួបញ្ញាដែលឆ្លៀវឆ្លាតក្នុងការរក្សានៅចិត្តការប្រមូលនៅចិត្តការសង្កត់សង្កិននៅចិត្តឲ្យកំណត់ដឹងនៅកម្មដ្ឋានរឿយហើយនៅក្នុងអង្គ4យ៉ាងហ្នឹងហើយមានអានិសង្ស5បន្ថែមទី1ឲ្យមានអាយុយឺនយូរទី2វណ្ណៈគឺធ្វើឲ្យមានសម្បុរភ្លឺថ្លា
ទី3នោះគឺការចម្រើនសមាធិនេះវាប្រកបដោយសេចក្តីសុខកាយសប្បាយចិត្តជាអស់ជំងឺដង្កាត់ទាំងឡាយដែលកើតតាមផ្លូវកាយក្តីផ្លូវចិត្តក្តីបុគ្គលអ្នកបានចម្រើនសមាធិនេះគឺរមែងឃ្លាតឆ្ងាយអំពីអាពាធហ្នឹងហើយអាពាធល្មមហ្នឹងជាអស់ហើយបើផ្លូវចិត្តវិញគឺប្រកបដោយសុខភាពរឹងមាំมันមានសម្ពាធអ្វីមកសង្កត់លើផ្លូវចិត្តបានហើយទី4នោះគឺពលៈប្រកបដោយកម្លាំងទាំងផ្លូវកាយផ្លូវចិត្តមានកម្លាំងកាយមានកម្លាំងចិត្តมันចេះទ្រុឌទ្រោមចឹងបានអ្នកចម្រើនកម្មដ្ឋានហ្នឹងគឺតែងតែមានកម្លាំងពិសេសចេះហ្នឹងហើយផ្ដល់កម្លាំងចិត្តឲ្យខ្លួនមិនងាយចុះញោមនឹងបញ្ហាជាបុគ្គលមិនចាំបាច់អ្នកដទៃនឹងផ្ដល់កម្លាំងចិត្តឲ្យដោយសារការចម្រើននៅកម្មដ្ឋាននេះឲ្យសម្រេចនៅបញ្ញាក្នុងការលើកស្ទួយខ្លួនលើកទឹកចិត្តខ្លួនជាកម្លាំងចិត្តដែលពិសេសហើយទី5នោះបដិភិនៈគឺមានបញ្ញាដើម្បីចេញចាកនៅសេចក្តីទុក្ខបញ្ញាដែលធ្វើឲ្យខ្លួននឹងសម្រេចនៅមគ្គនិងផលអញ្ចឹងការធ្វើកម្មដ្ឋាននឹងគឺមានគុណពិសេសខ្លាំងណាស់ហើយរឿងដែលសំខាន់ទៀតសោតនៅក្នុងសាសនាព្រះពុទ្ធរបស់យើងនេះបើរឿងអ្វីដែលមិនមានប្រយោជន៍គឺព្រះអង្គមិនចងក្រងទុកឲ្យសាវកចំនួនក្រោយបានសិក្សារៀនសូត្រទេអញ្ចឹងអ្វីដែលលោកតាក់តែងមកជាគម្ពីរច្បាប់ក្បួនបានន័យថាលោកចង់ឲ្យសាវកសាវិកាចំនួនក្រោយនេះសិក្សារៀនសូត្រដើម្បីបានជាប្រយោជន៍អញ្ចឹងយើងជាសាវកសាវិការបស់ព្រះអង្គយើងឲ្យជឿជាក់ទៅលើព្រះអង្គថាហេតុមានពិតផលក៏មានពិតដូចគ្នាអញ្ចឹងបុណ្យ4និងអានិសង្ស40ហ្នឹងគឺយ៉ាងនឹងឯងនៅក្នុងឆន្ទៈឲ្យមានអាយុវណ្ណៈសុខៈពលៈនិងបដិភិនៈនៅក្នុងអង្គមួយបានសម្រេចបុណ្យដល់ទៅ5អញ្ចឹង5 4 ដង 20ហ្នឹងនៅក្នុងខ្យល់ដង្ហើមចេញមួយឃើញទេខ្យល់ដង្ហើមចេញមួយបានបុណ្យ4និងអានិសង្ស20ខ្យល់ចូលបានបុណ្យ4និងអានិសង្ស20ទៀតអញ្ចឹងបាន40ហ្នឹងហើយចេញវែងបាន20បុណ្យ20ចូលវែងបានបុណ្យ20ចូលខ្លីបានបុណ្យ20ចេញខ្លីបានបុណ្យ20ចឹងគ្រាន់តែខ្យល់ដកចេញវែងដកចូលវែងបានបុណ្យដល់ទៅ80នេះជាបុណ្យយ៉ាងមហាសាលមិនមានបុណ្យណាស្មើ
ធ្វើបុណ្យអ្វីក៏មិនស្មើនឹងបុណ្យចម្រើននៅកម្មដ្ឋានចឹងហើយព្យាយាមពេលដែលចម្រើនយូរទៅខណៈចិត្តកាន់តែខ្ពស់ទៅធ្វើឲ្យចេញចាកអំពីខណៈចិត្តជាកាមាវចរៈឈានរហូតទៅដល់រូបាវចរៈចិត្តចេញចាកអំពីរូបាវចរៈចិត្តរហូតដល់អរូបាវចរៈចិត្តចេញចាកអំពីអរូបាវចរៈចិត្តរហូតដល់ព្រះនិព្វានអញ្ចឹងហើយការចម្រើននៅព្រះកម្មដ្ឋាននេះគឺជាដំណើរឆ្ពោះទៅព្រះនិព្វានគឺជាផ្លូវដែលរួចចាកនៅសេចក្តីទុក្ខចឹងហើយចម្រើនដោយការយកចិត្តទុកដាក់ចម្រើនដោយការពេញចិត្តដោយសេចក្តីរីករាយវាជាភារៈដែលយើងត្រូវបំពេញបុណ្យវាជាភារៈដែលយើងត្រូវសិក្សាវាជាភារៈដែលយើងត្រូវចម្រើនអប់រំចិត្តរបស់យើងហើយនៅក្នុងការចម្រើនកម្មដ្ឋាននេះទៀតសោតសូមធ្វើអារម្មណ៍ស្មើកណ្ដាលកុំញ៉ាំងសេចក្តីប្រាថ្នាឲ្យកើតឡើងបើសិនជាយើងញ៉ាំងសេចក្តីប្រាថ្នាឲ្យកើតឡើងនោះធម៌យើងមិនងាយនឹងសម្រេចឡើយអញ្ចឹងធ្វើឲ្យសេចក្តីប្រាថ្នារួមតូចសូម្បីតែការប្រាថ្នាបានសម្រេចធម៌ក៏សូមកុំប្រាថ្នាកាលណាដែលយើងប្រាថ្នាឲ្យបានសម្រេចធម៌ប្រៀបដូចជាយើងនឹងញ៉ាំងភាពតក់កហល់អន្ទះអន្ទែងឲ្យកើតឡើងកាលណាភាពតក់កហល់អន្ទះអន្ទែងកើតឡើងវាជាតួអកុសលធម៌សេចក្តីរាយមាយសេចក្តីក្តៅក្រហាយចិត្តចឹងហើយធ្វើយ៉ាងណាឲ្យវាទៅតាមដំណើរនៃធម្មជាតិរបស់ខ្យល់យ៉ាងណាធម្មជាតិរបស់ចិត្តយ៉ាងណាឲ្យទៅតាមដំណើរបន្ធូរសម្ពាធបន្ធូរភាពតានតឹងធ្វើឲ្យតណ្ហារួមតូចធ្វើឲ្យអស់នៅការប្រកាន់ហួងហែងសូមរក្សាចិត្តឲ្យបានល្អសូមរក្សាចិត្តឲ្យនៅប្រកាន់ខ្ជាប់ដង្កល់មាំនៅក្នុងដង្ហើមចេញនឹងខ្យល់ដង្ហើមចូលដោយភាពរីករាយ